គេថាខំវាសនាគណៈបកសម្ព័ន្ធដូចមិនដែលលឺញ៉ៃពីរឿងប្រាក់ខែកម្មករសោះគេទៀមទាសត្វឡើងប៉ុណ្ណេះឡើងប៉ុណ្ណោះហើយខំវាសនាគណៈបកសម្ព័ន្ធមិនលឺញ៉ៃសោះខ្ញុំថាអញចង់ញ៉ៃហ្មងហេតុអីជ្រះឆ្នោតអញចង់ជូនរោងចក្រយកទៅកវត្តចោលក្រៅប្រទេសវិញអញវាមិនដែលឃើញស្រុកណាមានហើយមានរោងចក្រកាត់ដេរក្នុងហ្នឹងណាវាមិនដែលសិង្ហបុរីទៅរករោងចក្រកាត់ដេរគ្មានទេប្រាក់ខែ150 200អណត្តិធើប្រាក់ខែវាសត្វរាប់ពាន់នោះទៅរកអាមេរិកអត់ទៅមានរោងចក្រកាត់ដេរអីរោងចក្រកាត់ដេរមុននៅអាមេរិកនៅអឺរ៉ុបហ្នឹងណាឥឡូវអញ្ជូនយកមកដាក់ស្រុកក្រក្រអស់ហើយមានខ្មែរមានយួនបង់ក្លាដេសអីហ្នឹងណាយកទៅដេរទៅអញ្ចឹងមកគេសួរខ្ញុំថាចុះប្រាក់ខែប្រមាណកម្មករហ្នឹងអញថាគ្មានប្រាក់ខែអីទេអញឈ្នះឆ្នោតប្រមូលយកចាក់ចោលក្រៅស្រុកវិញបង្រៀនបជាបរតឲ្យចូលក្នុងសម័យបច្ចេកវិទ្យាសម័យឧស្សាហកម្មបានប្រាក់ខែវិជ្រើនផងទុករោងចក្រហ្នឹងដល់តាណាទៀតបងប្អូនផងឲ្យកូនខ្មែរហ្នឹងធ្វើការរោងចក្រដល់ជំនាន់ណាជំនាន់កូនវាទៀតអីយ៉ាងយូរបំផុតណាឲ្យតែជំនាន់វាចប់កូនវាលើករោងចក្រហ្នឹងចេញដល់ពេលគណៈបកប្រជាជនមិនមែនធ្វើតែប៉ុណ្្នឹងទេណាបងប្អូនវិនិយោគទុនដីឲ្យគេ99ឆ្នាំសួរថាបានពន្ធអត់ហេអត់មានបានអីផងពន្ធប៉ុន្តែបានការងារឲ្យប្រជាពលរដ្ឋខ្មែរធ្វើការងារអីអាការងារធ្វើកម្មករដាំអំពៅឲ្យគេជាជួឲ្យគេនឹងកម្មករចឹងបងប្អូនហើយផងវិនិយោគទុនឲ្យគេ99ឆ្នាំផងឲ្យខ្មែរធ្វើចុង99ឆ្នាំបងប្អូនប្រជាណាមើលតើបើសិនណាជាបងប្អូនទាំងអស់គ្នាមិនគិតគូសួរគេគិតគូឲ្យបងប្អូនណាបើយើងទាំងអស់គ្នាមិនចូលរួមគិតគូទេតើគេគិតគូឲ្យយើងអត់បងប្អូនណាឲ្យតើយើងវិនិយោគទុនក្នុងវិស័យបែបហ្នឹងបងប្អូនស្រុកបងប្អូនណានៅតែប៉ុណ្្នឹងបងប្អូនមិនឃើញដូនេស៊ីទេដូប្រធានាធិបតីប្រទេសវាបោះឆ្នោតប្រធានាធិបតីមិនបោះឆ្នោតនាយករដ្ឋមន្ត្រីដូចយើងទេបោះឆ្នោតប្រធានាធិបតីដូដឹងប្រមាណ100ដងឯដូប្រធានាធិបតីឥណ្ឌូនេស៊ីដូយ៉ាងណាក៏ដោយប្រទេសឥណ្ឌូនេស៊ីនៅតែជាប្រទេសលេខ1ខាងនំកាជះទៅធ្វើការតាមផ្ទះលើពិភពលោកជាប់លេខ1ប្រធានាធិបតីប្រមាណមកនៅតែធ្វើកាជះគេចឹងនិយាយពីជនជាតិឥណ្ឌូនេស៊ីស្រីស្រីចេញទៅគ្រប់ប្រទេសទាំងអស់ទៅធ្វើអីទៅធ្វើអ្នកមើលកូននៃគេតាមផ្ទះប្រទេសខ្មែរយើងផងអញ្ចឹងផងអញ្ចឹងតកូនតចៅអញ្ចឹងបានខ្ញុំគេសួរថាហើយចុះបើឈ្នះឆ្នោតប្រាក់ខែរោងចក្រនឹងប្រមាណខ្ញុំថាអញឃើញរោងចក្រនឹងអញសង្កឹតខ្មិញរាល់ថ្ងៃអញនឹកក្នុងចិត្តថាបើអញឈ្នះឆ្នោតអញរកវិធីយកអារោងចក្រនឹងចេញទៅបានវិនិយោគទុនបជាបរតខ្មែរនឹងចូលក្នុងវិស័យឧស្សាហកម្មធនធ្ងន់ឧស្សាហកម្មឡានឧស្សាហកម្មផលិតឧទាហរណ៍ផលិតទឹកស្ដាយទឹកក្រូចទឹកអីហ្នឹងណាអាឧស្សាហកម្មបច្ចេកវិទ្យាធំធំហ្នឹងអញ្ចឹងបានខ្ញុំនិយាយថាធនធានមនុស្សរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយល់ឃើញថាជាធនធានពិតប្រាកដរបស់ប្រទេសណាបងប្អូនតើតាមានបច្ចេកទេសមួយអាចរត់ទាន់បរទេសបានបច្ចេកទេសជំនាញដូចសិង្ហបុរីមានធ្វើអីបងប្អូនបច្ចេកវិទ្យាបងប្អូនឲ្យសិង្ហបុរីរកស៊ីនឹងបច្ចេកវិទ្យាបងប្អូនដឹង iPhone ណា iPhone ដើមវាអស់ប៉ុន្មានដើមវាធ្វើ200ជាង200ជាងដល់ពេលវាលក់ប៉ុន្មានជាង1000ចំណេញប្រហែល900សម័យបន្តិចមើលបងប្អូន900អ្នកធ្វើស្រែខ្មែរប្រហែលឆ្នាំមិនបានមួយឆ្នាំមហិច្ឆតាបងប្អូនណាមានឆ្នាំខ្លះខាតទៀតឆ្នាំខ្លះបាន100អញ្ចឹង9ឆ្នាំបាន900ណាហេ900មិនទាន់បានទិញ iPhone ផង1200 iPhone គេអាថ្មីថ្មីបងប្អូនហើយបងប្អូនសប្បាយចិត្តអាសប្ដងថ្ងៃហ្នឹងអូស្រូវឡើងថ្លៃប៉ុណ្ណេះប៉ុណ្ណោះបានប៉ុណ្ណឹងសប្បាយចិត្តអាបងប្អូនណាខ្ញុំមើលឃើញថាបើសិនណាជាទុកប្រជាប្រដ្ឋយើងឲ្យនៅតែយល់របៀបហ្នឹងចេះរបៀបហ្នឹងទេបងប្អូនស្រុកខ្មែររស់រីចម្រើនមិនឃើញទេខ្ញុំថាកសិករខ្មែរចិត្តដេកគិតតើដើម្បីឲ្យគាត់ចិញ្ចឹមខ្លួនរស់ណាបងប្អូនតើត្រូវមានស្រែប៉ុន្មានខ្ញុំគិតទៅខ្ញុំថាយ៉ាងតិចបំផុតមួយគ្រួសារ10ហិកតា10ហិកតាបានអាចទៅរួចចុះបើសិនណាជាប្រជាប្រដ្ឋនៅក្នុងវិស័យកសិកម្មទាំងអស់អញ្ចឹងបានដីណា10ហិកតាមកគ្រួសារបានដីណា10ហិកតាអញ្ចឹងបានប្រមូលគាត់ចូលទៅក្នុងវិស័យផ្សេងផ្សេងឧស្សាហកម្មធនធ្ងន់ឧស្សាហកម្មបច្ចេកវិទ្យាដោយកូរ៉េដោយអីសប្ដងបងប្អូនវាធ្វើការខាងផ្នែកបច្ចេកវិទ្យាណាបងប្អូនប្រាក់ខែវាថ្លៃណាស់ដល់ពេលអញ្ចឹងហើយពួកប្រទេសអស់ហ្នឹងវាចង់នាំរោងចក្រហ្នឹងមកដាក់ក្នុងប្រទេសយើងព្រោះប្រាក់ខែវាធូរបន្តិចឧបមាថាវាប្រាក់ខែ3000វាចេះតែរមើលស្រុកណាដែលប្រាក់ខែត្រឹមតែ2000ណាវារហមកដាក់ស្រុកហ្នឹងប៉ុន្តែវាមើលបរិយាកាសសពទី1មើលភ្លើងថ្លៃអត់ភ្លើងភ្លើងអគ្គិសនីហើយភ្លើងយើងបានទិញមកពីយួនហើយថៃអចិត្តងាប់ថាបានថោកថោកយ៉ាងណាក៏ថ្លៃជាងយួន
ha bo jeung teing pi ke mao hai te prakut prajeng ke mai kal ti 2 phleu kamnia kum lo ot mat chua bai thoe tamnao luen ot mat chua bai thoe tamnao nang bok nang talai sang tae vi dak chuon te os proman sang sok khmae thlai jeung yuon hai thlai jeung siem khoeng ha chanh ke phleung bachai ke vat chia kamako jeung ot chamnien ot chamnien bo ratha ba jeung ot ban pdao khnom chamnien nang ngay pi chbab tamnuop rot ka mai apabak គេបងប្អូនបានវិនិយោគទុនមួយមួយមកគេអធ្វើម៉េចឲ្យវិនិយោគទុននៅស្រុកគេឯងគ្រាន់តែចូលមកទាលុយគេហ្មងបើអាធំធំទាហ្មងមកលៀន2លៀនដាក់រោងចក្រមួយ2គ្រាន់តែលឺគេរត់ទៅវិញបាត់ហ្មងរត់រត់ទៅមិនងាប់អញផងក៏លវល់ចឹងឃើញពីបានដាក់រោងចក្ររួចហើយបងប្អូនបន្តិចបន្តិចទៅទាលុយគេបន្តិចបន្តិចទៅទាលុយគេអាត្រង់ហ្នឹងដែលវិនិយោគទុនបរទេសវាមិនមកទេបងប្អូនវាមិនមកទេទោះបីប្រាក់ខែយើងថោកជាងក៏វាមិនមកដែរប៉ុន្តែពួកហ្នឹងវាសម្លឹងវាសម្លឹងរកតែប្រទេសណាដែលវាដាក់រោងចក្រទៅតម្លៃផលិតរបស់វាទៀតរហូតដល់អាមេរិកបងប្អូនវាទុកវិនិយោគទុនប្រទេសវាណាទុកអរួយវាថាកុំតែធ្វើនៅប្រទេសគេតែធ្វើនៅប្រទេសគេប្រទេសរបស់យើងអត់ការងារធ្វើតែទុកមនុស្សចរន្តទីផ្សារអន្តរជាតិវាអញ្ចឹងក្រុមហ៊ុនធំធំរបស់អាមេរិកសម្រុកទៅចិនទាំងអស់ពួកឯងកំឡុងពលកម្មនៅកន្លែងនោះថោកប៉ុនថោកនឹងមិនមែនថោករហូតដល់ស្រុកខ្មែរណាវាថោកក្នុងកម្រិតមួយបើប្រៀបធៀបនឹងផលិតនៅអឺរ៉ុបនិងនៅអាមេរិកគឺតម្លៃផលិតថោកស្រុកខ្មែរយើងមានកត្តាសក្តានុពលភាពច្រើនណាស់បងប្អូនខ្មែរយើងមានត្រូវការប្រាក់ខែអីច្រើនតែ1,200ប៉ុណ្ណឹងខ្មែរអាចរស់បានប្រាក់ខែប៉ុណ្ណឹងបើជំនាញយើងប្រហែលគេបងប្អូនទាញវិនិយោគទុនមកវូមកសឹងថាអស់ពីប្រទេសចិនទៀតកូនប្រទេសខ្មែរយើងប៉ុណ្ណឹងមកវូមកប៉ុន្តែរដ្ឋាភិបាលយើងអត់ដែលគិតគូររឿងហ្នឹងប្រងវិនិយោគទុនអាវិស័យកាត់ដេរហ្នឹងផងមកជីវិតមកជីវិតបងប្អូនឲ្យផងតឲ្យកូនចៅទៀតពង្រឹងវិស័យហ្នឹងឲ្យបងប្អូនទៅមើលទៅអាវិស័យកាត់ដេរវិស័យអីហ្នឹងសុខណាដែលរីកចម្រើនហើយមានអាវិស័យហ្នឹងនៅនឹងបងប្អូនអត់សុខបងប្អូនមើលមិនបាច់ធ្វើអីឡងងខ្ញុំថាឡងងសុខខ្មែរយើងផលិតសដែកសៀងដែកសៀងវាសំតមានរោងចក្រទឹកសដែកយោយោមួយនៅសុខខ្មែរពួកយើងផលិតដែកសៀងនឹងធ្វើរោងចក្រយើងវាមិនថោកហើយតម្លៃកម្មករវាមិនថោកទៀតហើយលក់នៅកន្លែងនឹងវាមិនថោកអត់បងប្អូនបានសដែកសៀងយកទៅលក់ឲ្យគេបងប្អូនហើយសិង្ហបុរីផលិតទឹកសដែកនឹងមកកម្មកររបស់វាប្រាក់ខែថ្លៃចង់ងប់ច្រើនជាងកម្មករខ្មែរប៉ុន្តែវាផលិតបានយកទៅលក់ឯណាយកទៅលក់ឲ្យកសិករខ្មែរដែលកំពុងដាំសដែកឲ្យទឹកសដែកយោយោនៅជាការសដែកនោះទឹកសដែកយោយោនឹងទៅអត់មានរោងចក្រដើម្បីបន្ថែមកម្រៃឲ្យកម្មករខ្មែរអត់បងប្អូនអត់ថាធ្វើម៉េចក៏ដោយឲ្យតែឈ្នះឆ្នោតអត់ដែលរវល់អីទាំងអស់ហើយអញ្ចឹងបើកស្លឹកណោតឡើងពេញធុងអាណាតែជួយបានបងប្អូនអាណាតែជួយបាន